ដីនៅតំបន់បង្កក់កើនដល់តម្លៃ3500ទៅ4200ដុល្លារក្នុង1ម៉ែត្រការ៉េអ្នកជំនាញអចលនទ្រព្យបានលើកឡើងថាដីធ្លីនៅតំបន់បង្កក់នាពេលបច្ចុប្បន្ននេះមានតម្លៃចាប់ពី3500ទៅ4200ដុល្លារសហរដ្ឋអាមេរិកក្នុង1ម៉ែត្រការ៉េដោយសារតំបន់នេះគឺជាតំបន់ពាណិជ្ជកម្មកណ្ដាលនៅក្នុងរាជធានីភ្នំពេញលោកស្រីតាំងហួរនាយិកាក្រុមហ៊ុនអមតៈប្រូពតិសវិសបានថ្លែងឲ្យដឹងតាមទូរស័ព្ទថ្ងៃទី10ខែមេសាឆ្នាំ2019នេះថាក្នុងរយៈពេល2ទៅ3ឆ្នាំទៅមុខទៀតដីតំបន់បង្កក់នេះនឹងមានតម្លៃរហូតដល់5000ទៅ6000ដុល្លារសហរដ្ឋអាមេរិកដោយតំបន់បឹងកេងកងដែរព្រោះជាតំបន់ដែលមានការអភិវឌ្ឍនិងមានការរីកចម្រើនខ្លាំងជាងក្នុងតំបន់នានាក្នុងរាជធានីភ្នំពេញលោកស្រីបន្តថាតម្លៃដីនៅតំបន់នេះនឹងកើនឡើងខ្ពស់បន្ថែមទៀតដោយសារហេដ្ឋារចនាសម្ព័ន្ធល្អប្រសើរនិងកំពុងប្រែក្លាយជាតំបន់ពាណិជ្ជកម្មយ៉ាងពិសេសវិសាលនាពេលអនាគតប្រធានសមាគមអ្នកជំនាញអចលនទ្រព្យកម្ពុជាលោកខៀងពុទ្ធីបានមានប្រសាសន៍ឲ្យដឹងថាតំបន់បឹងកក់នឹងក្លាយជាតំបន់ពាណិជ្ជកម្មទំនើបបំផុតក្នុងរាជធានីភ្នំពេញក្នុងរយៈពេល2ឆ្នាំទៅមុខទៀតក្នុងចំណោមតំបន់រាជធានីភ្នំពេញលោកថាតំបន់បឹងកក់គឺជាតំបន់ដែលមានសក្តានុពលខ្ពស់បំផុតក្នុងចំណោមតំបន់នានាក្នុងរាជធានីភ្នំពេញដោយសារតែតំបន់នេះមានគម្រោងវិនិយោគជាច្រើនហេដ្ឋារចនាសម្ព័ន្ធល្អអគារពាណិជ្ជកម្មនិងលំនៅឋានជាច្រើនផងដែរលោកបន្តថាបើទោះបីជាតំបន់នេះជាតំបន់ថ្មីក៏ដោយក៏គ្មានអ្វីជាបញ្ហាប៉ះពាល់ដល់ការអភិវឌ្ឍអគារផ្សេងៗឡើយមិនដូចជាការរិះគន់ពីសំណាក់មនុស្សមួយចំនួនឡើយ